វាមើលទៅហាក់ដូចជាកំអែភ្នំភ្លើងកំពុងហូរធ្លាក់ពីលើជ្រោះអញ្ចឹងប៉ុន្តែការពិតវាមិនមែនជាសកម្មភាពភ្នំភ្លើងនោះទេដែលនេះកំពុងកើតមាននៅក្នុងឧទ្យានជាតិ Yosemite National Park រដ្ឋ California វាគ្រាន់តែជាទឹកធ្លាក់ធម្មតាដែលទឹកជ្រោះនេះត្រូវបានគេនិយមហៅថាភ្លើងជ្រោះភ្លើងជ្រោះមួយនេះកើតឡើងនៅតំបន់ទឹកធ្លាក់ Hostel Fall ដែលហូរកាត់គែមផ្នែកខាងកើតនៃជ្រោះថ្ម El Capitan ជ្រលងភ្នំ Yosemite Valley នេះបើយោងតាមសេវាកម្មឧទ្យានជាតិបានប្រាប់ឲ្យដឹងវាគ្រាន់តែជាទឹកធ្លាក់ដ៏តូចមួយហើយជាធម្មតាវាហូរកាត់តែនៅក្នុងរដូវរងាតែប៉ុណ្ណោះខាងផ្នែកសេវាកម្មឧទ្យានជាតិបានបន្ថែមទៀតថាវាពិតជាងាយស្រួលដែលធ្វើឲ្យឱកាសដ៏កម្រមួយនេះបានខកខានទិដ្ឋភាពដ៏កម្រមួយនេះមើលទៅដូចជាកំអែលភ្នំភ្លើងកំពុងហូរធ្លាក់អញ្ចឹងវាជាការពិតណាស់រដូវកាលភ្លើងជ្រោះមួយនេះគឺជិតផុតទៅហើយនឹងដោយសារតែជំងឺរាតត្បាតសកល COVID-19 ទើបធ្វើឲ្យមានការហាមឃាត់ការធ្វើដំណើរហើយមនុស្សជាច្រើនមិនអាចទៅទស្សនាបានដោយផ្ទាល់ប៉ុន្តែនៅថ្ងៃខ្លះពីពាក់កណ្ដាលខែទៅចុងខែកុម្ភៈអាចនឹងបង្ហាញពន្លឺដែលបន្ថែមចំណីអារម្មណ៍វាហាក់ដូចជាវេទមន្តពណ៌ទឹកក្រូចនៅពេលថ្ងៃរៀបអស់ស្ដងគាត់ចេះពន្លឺចំផ្នែកសេវាកម្មឧទ្យានជាតិបាននិយាយថាទស្សនីយភាពដ៏កម្រមួយនេះកើតឡើងតែនៅពេលល្ងាចប៉ុណ្ណោះជាមួយផ្ទៃមេឃស្រឡះកំឡុងពេលមានទឹកធ្លាក់ប៉ុន្តែបើមានពពកក្រាស់ៗមកបិទបាំងវានឹងធ្វើឲ្យខូចសោភ័ណភាពដ៏អស្ចារ្យមួយនេះដូច្នេះគេមិនអាចធានាបានទេថាបើអ្នកទៅដឹងតែបានឃើញទិដ្ឋភាពដ៏ប្លែកអស្ចារ្យមួយនេះភ្លើងជ្រោះមួយនេះក៏បានទាក់ទាញចំណាប់អារម្មណ៍ពីអ្នកប្រើប្រាស់បណ្ដាញសង្គម Twitter យ៉ាងច្រើនផងដែរ